chia dọc bọn là chia bọc bì sao phù đôi nhóm và chạy tất đáy tìm mối bản sân thì dương thơm mây thơm mong được không cao bà cả chiều cam xông hưởng mùi cùng từ dọc bọn nó tới bọn cao đã chiều cam សូមគោរពនិងជម្រាបសួរប្រិយមិត្តសប្បាយវិលមកជួបគ្នាជាថ្មីតាមរយៈកម្មវិធី dương chuốc mà chắc là chỉ vật cam mà nét đá lô cầm phong tái bạc xà khá mùi chùm luôn đời rìa chỉ thân hình phần bánh hai có cầm phong tái đâm là cả bàn giang rồi luôn phong đại bà sọc chú quan tâm đó bà chùm biệp xuống chia đầm bốn trong ao lô này nòm chú mua hai nâng tu này tì tờ càng phải dùm bật sơ bài bỏ dương mình tên bà bà xuất đấy nhóm chú mua rất tình á nhóm chia sạp nợt nơi cổ khó phí bài cho bón dương miền hàng cà phê muối đài nơi băng kinh còn mùi hơi bia cứ chỉ hàng cà phê đài dương cầm bàn tệ tôn nơi cho mùi nâng performance mê tha chỉ ad chỉ thoa mà chiết hơi nâng performance bọt thêm cả nghề dương đài bia quả chỉ giạt muối đài quả mình men chỉ hàng ấy bia quả chỉ giạt muối đài thu hồi hạ tệ trốn quạt màu xem lại một plat hay quạt quạt tập lập đầu bình chẳng hạn nè bạn lúc Ratana trong lúc bằng hai bản tích tiện tôn tình đang reward này cả bằng cách grow coffee này hay đấy bạn dùng đặt cho mua thang grow coffee hay từ bốn nó bằng cách chỉ liệt cái này dòng mạch đại bạn ok xem đẹp nhóm grow coffee nắng từ dương bàn bằng cách cặp bít cho mua nắng dương nực khơi về đại dương đại cụ sạc ca mẹ là đại cụ shareholder bao nhóm nắng quạt bùi dương tầng bay này nắng tại đại liền hay dương nực khơi nực nông ca bằng cao chung mùa nắng bộ quạt bị đau máu để xa tại nhóm cứ chia mà nữ đại sẽ lạnh cà phê tăng bị đau máu hay phía chấn nhẹ đại score nhóm mình này tha quạt cứ đăng tha kê trả này hai nhóm tha pu cà phê chẳng hạn này đã bởi sai trong bản lục nước nông việt sai nâng du đài nhóm miền ai nâng miền bắc miền sao mùa trận nước nông việt sai nâng chẳng hạn hay và toàn mặt tiết nhóm miền shareholder nhóm hai dân ban tại đài liên nơi thay dân từ visit nơi chè cà phê nơi chiang mai được gọi gì xe dân đào mưa kê xe dân tới cò pu dân ban gì khi tăng pì tập bốn tăng pì môn mà xem tham mưa tới ba chỉ thở ba cây hay tọa máu có dương sinh mệnh kềm kềm được không cả ba trong khai phèm chân mà đọc pì ba chỉ bán à dục vía ba chỉ trôi và mùi khè hơi hay grow coffee nâng tiệt sót pì đại dương đặc khởi nhưng đặc khởi pì đại dương pì thật grow vía mẹ làm ra vía chỉ kềm pì xà vía tây chỉ pì xà mỗi đại kềm ta ô nhom lụt loa nhom thùng thoa được gọi sen chân grow coffee nâng dương trong sầm đại tới lớp thì dương bao chị hàng phê dương grow cho mỗi lần thêm càng nghe cho mỗi lần hiểu ta mà dạ ở ấy đại dương miền tây ní đại dương bạn bắt đầu lại còn chắc bạn dương ở chỗ mua viên tha chỉ grow coffee bạn lúc trong bệnh chuyện tích ở lớp miền ca bực cút bệnh chơi clang mệt đến tiệm tồn tận năng chỉ bằng cam coffee này trong đăng tha tá grow coffee ní miền lệ cái nào bị sai ai để ai thang nông bực cút bị chế hay ai đào bàn luôn nơi không để chỉ thành phẩm phẩm nhờ bỏ chướng hay ai nắng chiên tơ đo đồng nạc cà muối lư sô tham miên cầm rong tơ tam mà đã khai thông thông mà chỉ luôn tiết tá dương miên chi ruột chia chẳng mấy chi vô tơ sai tiệp sai chẳng mấy chả bạn chỉ chia sai tới xem grow coffee bỏ chướng cứ đồng bộ kế cứ ai nâng thà viêm mình mệt chi ấy đã thấm mấy đấy phổi xa ta cà phê cái loại na có miền đại hai bà sinh chiến chạy pì ruột chiết mà đòi pì ba chấm bón pì na có ai bật lật vi ai là o và sa pì mua chấm nón tới mua chấm nón đại chẳng xem đẹp lại cái nạp pì xe bò bộ dương cứ tìm muối cứ nhom miền cầm càng nghĩa đại quạt dù chết hai quạt do cho tất cả hai khăng từ lửa cả nâng cô ca bao nhóm hai nâng xe order bao nhóm về để dương ba grow coffee nâng máu cứ cô ca bao nhóm nhóm thử exit counter
ព្រោះខ្ញុំក្នុងនាមខ្ញុំជាអ្នកដែលកាន់តួនាទី1នៅក្នុងការដឹកនាំហាងកាហ្វេមួយត្រូវទៅមុខគឺខ្ញុំអាចនៅក្នុង counter ដើម្បីធ្វើបានទេអញ្ចឹងក្រុមការងារគាត់ស្ទាត់ទៅលើរឿងហ្នឹងហើយអញ្ចឹងខ្ញុំមានក្រុមការងារដែលខ្លាំងហើយខ្ញុំមានដៃគូសហការដែលជា shareholder របស់ខ្ញុំដែលគាត់យល់ចិត្តដែរយើងតែងតែនិយាយថាចូលមកដូចប្តីប្រពន្ធអញ្ចឹងណាបាទព្រោះឯសាបើសិនជាយើងមិនមាន shareholder ដែលគាត់យល់ចិត្តពីយើងគាត់ទុកចិត្តឲ្យយើងជាអ្នកដឹកនាំទេកន្លែងមួយហ្នឹងក៏អត់ដើរដែរព្រោះដោយសារខាតក៏យើងឆ្លួគ្នាចំណេញក៏យើងឆ្លួគ្នាអញ្ចឹងណាបណ្ដាយយើងមាន shareholder ដែលគាត់យល់ពីយើងច្បាស់អញ្ចឹងគាត់ទុកចិត្តឲ្យយើងដឹកនាំទី3ទៅលើផលិតផលរបស់យើងកាហ្វេរបស់ពួកយើងយើងពីនៅពេលដែលយើងបង្កើតនេះយើងមានកលការមួយពេលដែលភ្ញៀវគាត់មកគាត់មិនដែរចូលមកកន្លែងយើងទេអញ្ចឹងក្រុមការងារយើងគាត់នឹងសួរថាបងបងទៅមកថ្ងៃតបងអញ្ចឹងទៅកលការរបស់ពួកយើងគឺបើសិនជាគាត់ញ៉ាំស្ករធម្មតាមានន័យថា 100% យើងតែងតែសច្ចាគាត់សាកភ្លក់ថាស្ករ 30-40% បានហើយអញ្ចឹងគាត់អាចញ៉ាំបានអត់អញ្ចឹងហើយបើសិនជាគាត់ញ៉ាំស្ករថាម 50% យើងសាកឲ្យគាត់អត់ស្គាល់មើលគាត់មានមូលហេតុអីទៅបាទជាចាស់ផ្សេងទៅកាហ្វេរបស់យើងថេសរបស់យើងហ្នឹងគឺយើងឲ្យគាត់ញ៉ាំទៅបែប smooth ហើយព្រោះឯសារស្គាល់វាគ្រាន់តែធ្នាក់មួយនៅក្នុងការដែលបញ្ជូននៅអាកាហ្វេដែលល្វីហ្នឹងចូលកំពង់កហើយផឹកបានច្រើនតែប៉ុណ្្នឹងទេហើយយើងចង់ឲ្យគាត់កាត់បន្ថយជាតិស្គាល់ឲ្យបានច្រើនអញ្ចឹងយើងគិតថាយើងសាកជាមួយនឹងថេសរបស់ពួកយើងមើលហើយជាការដែល feedback មានថាជាការដែលពួកគាត់ប្រាប់មកពួកយើងវិញថាគាត់ផឹកបានហើយឆ្ងាញ់ហើយគាត់អាចចាំបាច់ផឹកស្ករទេអូបាទយ៉ាប់ហើយអាហ្នឹងគឺជា unique របស់កាហ្វេយើងហើយជាពិសេសយើងបានប្រើ Kirisu ដែលជាការ support នៅក្នុង local product របស់ពួកយើងជាធម្មតាយើងតែងតែទទួលបានការ feedback ជាអ្នកលក់កាហ្វេដូចគ្នាថាអូគាត់ប្រើដោះគោនេះបាទគាត់ប្រើដោះគោនេះដាក់ទៅកាហ្វេឆ្ងាញ់ប្រើដោះគោនោះដាក់ទៅកាហ្វេអត់ឆ្ងាញ់ប៉ុន្តែជាចាក់ផ្សេងទៅក្នុងនាមយើងជាអ្នកមានបទពិសោធន៍យើងគិតថាតែដោះគោជាមួយនឹងកាហ្វេវាគួរតែមានអា combination មួយចូលគ្នានៅក្នុងកន្លែងណាមួយបាទវាដូចរូបមន្តសរកកោអញ្ចឹងធ្វើដូចគ្នាវាអាចនឹងពេលខ្លះរសជាតិខុសគ្នាបាទអញ្ចឹងខ្ញុំតែងតែ support នៅក្នុង local product របស់ពួកយើងច្រើនបាទអញ្ចឹងក៏ខ្ញុំបកនៅក្នុងការប្រើ Kirisu ហើយយើងបង្កើតរូបមន្តដែលអាចប្រើជាមួយនឹង local product របស់យើងបានហើយខ្ញុំគិតថាវាគឺជា unique មួយដែរដែលយើងមកបកងាកមក support នៅក្នុង local product យើងបានច្រើនបាទបាទហើយមិនតែមិនទៀត ingredient យើងមកចំនួនគឺយើង homemade ខ្លួនឯងឧទាហរណ៍ថាស្លឹកតយឧទាហរណ៍ថាទឹកខ្មុំក៏យើងយកទឹកខ្មុំមកពីព្រៃបាទហើយ ingredient មួយចំនួនទៀតដែលយើងព្យាយាមផលិតខ្លួនឯងបាទបាទលោកអាចបញ្ជាក់បន្តិចបានទេថាបច្ចុប្បន្នហ្នឹងយើងមានប្រមាណសាខាដែរហើយយើងមានភេសជ្ជៈចំនួនប្រមាណមុខដែរដែលកំពុងតែបម្រើអតិថិជននាពេលបច្ចុប្បន្ននេះបាទជាចិត្តផ្សេងទៅបច្ចុប្បន្នហ្នឹងយើងទាំងតាមានមួយសាខាទេអញ្ចឹងណាប៉ុន្តែដោយសារតែខ្ញុំធ្លាប់ជួយហើយខ្ញុំក៏មានភាគហ៊ុនបន្តិចបន្តួចនៅកន្លែងផ្សេងតិចតួចអញ្ចឹងណាបន្តែគាត់ថាឈ្មោះផ្សេងផ្សេងគ្នាគាត់ថានេះគឺជាខ្ញុំជាអ្នកកាន់ operation ផ្ទាល់ហើយនៅក្នុងសាខារបស់យើងហ្នឹងអាយុកាលវាហ្នឹងបើមកដល់ពេលបច្ចុប្បន្នហ្នឹងប្រហែលជាចូលទៅក្នុង5ខែទេតែយើងថាកន្លះឆ្នាំចុះគឺជាការសាកល្បងនៃការដំណើរការដូចគ្នាអញ្ចឹងបាទបាទស្ថានភាពយ៉ាងម៉េចដែរជាស្ថានភាពពួកយើងមានអតិជនគ្រប់ច្រើនហើយគាត់តែងតែមកចប់គាត់តែងតែមកនាំគ្នាមកផ្សារនៅកន្លែងយើងគាត់មកសម្រាប់គាត់មកថតពូស្អាតស្អាតដោយសារតែហាងរបស់យើងហ្នឹងបែបជាលក្ខណៈមានដើមមាននៅក្នុងហ្នឹងដោះនៅក្នុងហាងកាហ្វេហ្នឹងហ្មងយើងអត់កាប់ចោលទេអញ្ចឹងវាជា unique មួយដែលទាំងភ្ញៀវជាតិទាំងភ្ញៀវអន្តរជាតិដែលគាត់ដើរកាត់ហ្នឹងគាត់ថាអូនៅសល់ដើមឈើមួយមិនក៏អត់កាប់អញ្ចឹងបាទបាទលោករតនាអាចប្រាប់ប្រិយមិត្តដែលកំពុងតែតាមដានទស្សនាមកតិចបាននេះតកតងទៅនឹងប្រវត្តិនៃការសិក្សាក៏ដូចជាបទពិសោធន៍ការងារមុននឹងប្រឡូកឬក៏ចាប់យកអាជីពមួយនេះបាទអូខេខ្ញុំសម្រាប់ខ្ញុំផ្ទាល់ដែលខ្ញុំចាប់ដើមធ្វើការតាំងពីឆ្នាំ2013ហើយខ្ញុំភាគច្រើនមុនដំបូងគេខ្ញុំក៏អត់មានគោលដៅថាចូលធ្វើការនៅក្នុងវិស័យចំណីអាហារដែរតែបើភាសាអង់គ្លេសគេហៅថា food and beverage industry បាទអញ្ចឹងយើងអត់ដែរមានគោលដៅខ្ញុំអត់ដែរមានគោលដៅទេហើយ
ការចាប់ផ្ដើមរបស់ខ្ញុំគឺធ្វើការនៅក្នុង restaurant coffee shop ខ្ញុំធ្វើការនៅហាងនំប៉័ងខ្ញុំធ្វើការនៅហាងម្ហូបចិនប៉ុន្តែជា brand របស់ Singapore ហើយខ្ញុំប្រឡូកមករហូតមកដល់ពេលបច្ចុប្បន្នភាគច្រើនខ្ញុំប្រឡូកនៅក្នុងវិស័យ F&B ហើយជាអីដែលខ្ញុំចូលចិត្តខ្ញុំស្រឡាញ់ហើយខ្ញុំវក់ជាមួយនឹងវាហ្នឹងគឺទៅលើក្នុងវិស័យកាហ្វេហ្នឹងឯងតែម្ដងអូបាទបាទលោកអាចបង្ហើបបន្តិចបាននេះតើតើទៅនឹងប្រវត្តិនៃការសិក្សារបស់លោកបាទមានចប់ថ្នាក់បរិញ្ញាបត្រឬក៏បណ្ឌិតហើយឬក៏យ៉ាងម៉េចអូខេសម្រាប់ខ្ញុំតើគឺខ្ញុំបានបញ្ចប់បរិញ្ញាបត្រនៅផ្នែកគ្រប់គ្រងបាទខ្ញុំបញ្ចប់បញ្ញាបត្រហើយខ្ញុំបញ្ចប់បញ្ញាបត្រមួយទៀតគឺនៅជំនាញទំនាក់ទំនងការបរទេសមានថា International Relation អើបាទអញ្ចឹងខ្ញុំបញ្ចប់ពីសកលអើបាទបាទបាទជារួមតកតងទៅនឹងបទពិសោធន៍ការរស់ស៊ីលោកទៅតែប្រឡូកជាលើកទី1ទេឬក៏យ៉ាងម៉េចដែរបាទសម្រាប់បទពិសោធន៍នៅក្នុងការបើកអាជីវកម្មជាជាក់ស្ដែងទៅខ្ញុំប្រឡូកច្រើនដែរហើយវាអាចនឹងចូល5 6ឆ្នាំចុងក្រោយដែរខ្ញុំប្រឡូកហើយយើងមានភាពបរាជ័យជាច្រើនដែរជាបទពិសោធន៍របស់យើងព្រោះមិនមែនប្រកាសថាយើងធ្វើការនៅក្នុងកន្លែងមួយដែលល្អយើងចេះច្រើនក៏មិនមែនប្រកាសថាយើងអាចដំណើរការវាដើរបានដូចគ្នាដែរអបាទបាទបាទជាយុទ្ធសាស្ត្រក្នុងការធ្វើទីផ្សារក៏ដូចជាដំណើរការអាជីវកម្មបានរលូនរហូតមកដល់ពេលនេះបើតាមដឹងរយៈពេល7កន្លះឆ្នាំហើយតើយើងមានយុទ្ធសាស្ត្រទីផ្សារយ៉ាងម៉េចដែរបាទជាជាក់ស្ដែងទៅដំបូងគេគឺយើងត្រូវដឹងឲ្យច្បាស់ពី product របស់យើងពី menu របស់យើងពី unique taste របស់ពួកយើងដែលយើងចង់ឲ្យគាត់ពិសាចង់ឲ្យគាត់ផឹកអូខេដូចទីថាខ្ញុំនេះគឺកាហ្វេសាក់តយអញ្ចឹងកាហ្វេសាក់តយហ្នឹងអីគេដែលជា unique របស់វាជាភាពកំណត់ថាយើងខុសពីគេទី1យើង homemade សាក់តយខ្លួនឯងកាហ្វេរបស់យើងខ្លួនឯងហើយអ្វីគឺយើងធ្វើ in house របស់យើងខ្លួនឯងអញ្ចឹងជាយុទ្ធសាស្ត្រទីផ្សារឲ្យតែយើង trust ទៅលើ product របស់យើងពេលដែលយើងហើយនឹងក្រុមការងារគាត់តែងតែនិយាយប្រាប់ញើយើងនិយាយដោយទំនុកចិត្តយើងនិយាយដោយគិតថាវាមិនមែនជាការក្លែងឡើយបាទអានឹងគឺជាយុទ្ធសាស្ត្រទី1យុទ្ធសាស្ត្រទី2គឺជាជាក់ស្ដែងទៅយើងគិតមិនផុតទេពីទៅលើ social media ប៉ុន្តែបើសិនជានៅក្នុង operation យើងអត់ទាន់ strong ទេយើង run campaign ទៅលើ social media អញ្ចឹងមានន័យថាយើង spoil branding ខ្លួនឯងគេមកគេអត់បាននៅអីដែលគេចង់បានដូចយើងនិយាយលើ social media អញ្ចឹងយើងត្រូវតែពង្រឹង internal របស់យើងឲ្យខ្លាំងសិនបាទហើយបានយើង social media ហើយភ្ញៀវពេលដែលគាត់ពិសាគាត់មកតាម social media តាំងមកយូរហាងយើងស្អាតតាំងបាន testing របស់យើងនៅអីផ្សេងៗគឺគាត់មក repeat the business again and again បាទហើយយើងតែសួរនាំគាត់ friendly មួយគាត់ហើយជួយយកអាសាគាត់បានច្រើនបាទអញ្ចឹងខ្ញុំគិតថានេះវាគឺជាយុទ្ធសាស្ត្រទីផ្សារទូទៅដែលគ្រប់គ្នាតែងតែដើររបស់វាដើរទៅអញ្ចឹងជារឿយរឿយរឿយប៉ុន្តែយើងអាចកំណត់ថាផលិតផលសេវាកម្មរបស់យើងគឺអាចនឹងខុសគេអូបាទបាទក្រៅពី shareholder ចំនួន3នាក់រួមទាំងលោកផងនោះមានបុគ្គលិកផ្សេងទៀតទេដែលកំពុងតែបម្រើការនៅក្នុងហាងកាហ្វេ Grow Coffee នេះបាទជាជាក់ស្ដែងទៅសប្ដាហ៍យើងមាន4នាក់អូបាទបាទយើងមាន4នាក់ហើយយើងបង្រៀនគាត់ដូចគ្នាអញ្ចឹងក្រុងនឹងពង្រីកទៅសាខាផ្សេងផ្សេងទៀតទេនៅថ្ងៃអនាគតជាជាក់ស្ដែងទៅយើងតែងតែមានមហិច្ឆតាមួយតាមអីដែលខ្ញុំធ្លាប់បានបរាជ័យជាច្រើនមកយើងតែងតែគិតថាអូខ្ញុំគិតថាម្ចាស់ជីវកម្មណាក៏គាត់ចង់ឲ្យវាប្រេកទៅមុខដែរខ្ញុំក៏ដូចគ្នាដែរក្នុងចំណោមបងទាំងអស់ដែលគាត់ជា senior ឬក៏គាត់ទៅបើកដូចគ្នាគឺយើងតែងតែមានមហិច្ឆតាចង់ឲ្យ Grow Coffee នឹងវាទៅមុខដូចគ្នាហើយយើងតែងតែមានគម្រោងនៅក្នុងការចង់បើកជាបន្តបន្តទៅថ្ងៃខាងមុខហើយនៅក្នុងពេលដល់ខាងមុខដូចគ្នាអញ្ចឹងបាទអាចជាការចែករំលែកបទពិសោធន៍សម្រាប់ប្រិយមិត្តដែលលោកកំពុងតែតាមដានទស្សនានៅកិច្ចពិភាក្សារបស់យើងនៅពេលនេះថាតើពួកគាត់គួរតែត្រៀមលក្ខណៈអីគេខ្លះដែរឬក៏មានចំណេះដឹងអីគេខ្លះដែរសម្រាប់បើកអាជីវកម្មមួយមិនថាតែកាហ្វេទេមុខជំនួយផ្សេងទៀតដែលអាចពួកគាត់មានលទ្ធភាពប៉ុន្តែពេលខ្លះគាត់ខ្វះជាយុទ្ធសាស្ត្រលោកមានអីជាយុទ្ធសាស្ត្រឬក៏ផ្ដល់ជាគំនិតសម្រាប់ពួកគាត់ក្នុងការចាប់ផ្ដើមអាជីពដំបូងទេបាទសម្រាប់ខ្ញុំផ្ទាល់តាមជាបទពិសោធន៍ហើយអាហ្នឹងក៏ជាការចែកម្លែកនៅបទពិសោធន៍
ដែលខ្ញុំគិតថាខ្ញុំធ្លាប់ឆ្លងកាត់កន្លងមកហើយខ្ញុំក៏បានជួបបងបងដែលគាត់ជាស៊ីនីដែលហើយបងបងដែលគាត់បានសួរជាយោបល់ហើយខ្ញុំគ្រាន់តែជាការចែកទម្លែកដែលខ្ញុំធ្លាប់ឆ្លងកាត់កន្លងមកមិនថាអាជីវកម្មកាហ្វេឬក៏អាជីវកម្មគ្រប់យ៉ាងយើងតែងតែចេះជាច្បាស់បាទបាទបើសិនជាយើងពិតជាតាំងចិត្តនៅក្នុងការបើកអាជីវកម្មកាហ្វេមែនកាហ្វេវាមិនមែនចាក់ទឹកយកលុយទេបាទវាពិតជាអញ្ចឹងមែនថាចាក់ទឹកយកលុយប៉ុន្តែយើងច្បាស់មួយវាអត់បាទយើងច្បាស់មួយនឹងអាជីវកម្មរបស់យើងអត់យើងដឹងថាអីគេដែលជា spirit របស់អាជីវកម្មយើងអត់អីគេដែលជា unique របស់អាជីវកម្មយើងអត់ហើយយើងចេះវាច្បាស់ហ្នឹងបាទអញ្ចឹងសម្រាប់ខ្ញុំហើយនៅ shareholder ខ្ញុំផ្សេងទៀតដែលគាត់ទុកចិត្តលើខ្ញុំដោយសារតែខ្ញុំមានបទពិសោធន៍ច្រើននៅក្នុងវិស័យហ្នឹងបាទអញ្ចឹងហើយខ្ញុំតែងតែ trading មួយវារហូតពីមួយជំនាន់ពីមួយឆ្នាំទៅមួយឆ្នាំខ្ញុំតែងតែ trading មួយវារហូតអញ្ចឹងខ្ញុំអាចនឹងយល់បានច្រើនទាក់ទងនឹងអាជីវកម្មមួយហ្នឹងអញ្ចឹងចំបងគេទៅឲ្យយើងច្បាស់ខ្លួនឯងថាយើងពិតជាចង់ប្រឡូកកុំឲ្យពេលដែលមានបញ្ហាយើងចាប់ដើមបោះបង់វាចោលហើយយើងមកទៅប្រឡូកនៅកន្លែងផ្សេងឯទៀតទាំងទៅអញ្ចឹងដំបងគេត្រូវច្បាស់លើខ្លួនឯងដែរអូបាទបាទហើយត្រូវតែចេះចេះមួយចេះឲ្យច្បាស់បាទបាទទី2យើងត្រូវមានកូកាបន្តទៀតកូកាបន្តទៀតព្រោះពេលដែលយើងអត់មានកុសវានៅលើกระดาษរបស់យើងទេយើងអត់ដឹងថាវាត្រូវដើរទៅណាទេហើយចំណុចនៅក្នុងការបើកពីមួយថ្ងៃទៅមួយថ្ងៃវាជួបឧបសគ្គហូតវាជួបកៀងឡើងនេះកៀងឡើងនេះកៀងឡើងនេះអញ្ចឹងបើសិនជាយើងចិត្តអត់ស្ងប់យើងអត់បកមករកដំណោះស្រាយហើយបើសិនជាយើងមានជា shareholder យើងអត់ចេះបញ្យលយើងអត់ចេះនិយាយគ្រប់យ៉ាងវានឹងអាសាបងហើយខ្ញុំអាចចែកម្លែកបើកងងចោលតិចពាក់ព័ន្ធជាមួយនឹងការរកស៊ីដែលមានដៃគូគឺយើងត្រូវតែច្បាស់ដូចគ្នាបាទយើងត្រូវតែច្បាស់ដូចគ្នាថាដៃគូយល់ពីយើងយើងយល់ពីដៃគូហើយបើសិនជាតួយើងដើរកម្រិតប៉ុណាក៏ដោយតែយើងតែ shareholder ឬក៏អ្នកដែលមកចូលរួមមួយយើងក៏អត់ជួយពីអានឹងទេចុងក្រោយកន្លែងហ្នឹងវាគង់តែបើកទៅវិញអាហ្នឹងសំខាន់ណាស់នៅក្នុងអាជីវកម្មនៅក្នុងដៃគូហើយបើសិនជាយើងរកស៊ីម្នាក់ឯងយើងប្រហែលជាត្រូវការ mentor មានថាអ្នកប្រឹក្សាយោបល់ដែលជួយចាំជួយ support យើងក្រោយព្រោះយើងមិនមែនជាមនុស្សដែលចេះពី A ដល់ Z ទេចេះពី1ដល់10ទេយកបាទដូចខ្ញុំឯងខ្ញុំមិនមែនចេះខាង finance account ណាបាទខ្ញុំក៏មិនចេះធ្វើ statement report អីដែរអញ្ចឹង shareholder របស់ខ្ញុំគឺគាត់ជាអ្នកដែលកាន់ការងារហ្នឹងរៀបចំ report មើលហើយគាត់ជួយ alertទៅលើ finance ទៅលើអីផ្សេងផ្សេងហើយដៃគូខ្ញុំម្នាក់ទៀតគឺគាត់ខាង PR and sale ទៀតចឹងតែបាទហើយខ្ញុំជាអ្នកកាន់ operation ហើយនិង vision ទាំងមូលទៀតចឹងតែអញ្ចឹងយើងបែងចែកការងារច្បាស់បាទហើយយើងត្រូវតែច្បាស់ហើយគោលការណ៍ត្រូវសរសេរនៅលើกระดาษចេញមកមិនចាំឲ្យវា too professional ពេកទេគូវាគូវាដឹងហើយបាទអញ្ចឹងយើងពីរហ្នឹងឲ្យតែច្បាស់ខ្ញុំគិតថាវាកម្រនឹងមានបញ្ហាវាមានបញ្ហាដែរប៉ុន្តែយើងចិត្តវាយើងស្ងប់បាទបាទបាទជាចុងក្រោយលោករតនាមានអីនិយាយទៅកាន់ប្រិយមិត្តដែលកំពុងតាមដានទស្សនាជាពិសេសដែលប្រិយមិត្តដែលលោកចង់បង្កើតអាជីវកម្មថ្មីថ្មោងដោយតែលោកកំពុងតែធ្វើនេះទេបាទបាទសម្រាប់ខ្ញុំតើជាយោបល់ហើយជាបទពិសោធន៍ព្រោះដូចខ្ញុំបញ្ជាក់ដដែលទី1បើសិនជាយើងថ្មីថ្មោងនៅក្នុងការបើកអាជីវកម្មសូមហឿង1គុំទៅយកបំណុលទៅបង្កើតអាជីវកម្មអបាទបាទព្រោះអាហ្នឹងគឺជារឿងមួយដែលយើងគាំងនៅក្នុងការគិតពេលដែលយើងយកបំណុលយកទៅបើកអាជីវកម្មដោយសារតែយើងចង់រកស៊ីបើយើងមានលុយខ្លួនឯងវាអត់អីហើយយើងធ្វើអីធ្វើតាមសមត្ថភាពយើងកុំលោភលន់នៅក្នុងការដែលចង់បើកហួសមៀតខ្លួនឯងបាទអានឹងគឺជាចំណុចស្នូលទី2បើសិនជាចង់ចាប់ក្នុងវិស័យហ្នឹងគួរតែប្រឡូកយកបទពិសោធន៍អានឹងសិនបាទកុំតន់ចេញទៅរកស៊ីភ្លាមភ្លាមអីបាទបើសិនជាយើងចង់ច្បាស់ព្រោះខ្ញុំគិតថាពេលខ្លះយើងចង់ខ្លាចទៅជាម្ចាស់អាជីវកម្មមែនប៉ុន្តែយើងត្រូវការយើងនៅតែត្រូវទទួលស្គាល់ថាយើងនៅតែត្រូវការបទពិសោធន៍ដូចខ្ញុំអញ្ចឹងខ្ញុំប្រឡូកនៅក្នុងវិស័យការងារតើតាខ្ញុំប្រឡូកវិស័យការងាររហូតដល់ខ្ញុំគិតថាខ្ញុំអាចដឹកកលុកកលាក់ហើយតើខ្ញុំប្រឡងក្នុងវិស័យការងារខ្ញុំបំមកស៊ីក៏ខ្ញុំនៅតែបរាជ័យដូចគ្នាដែរអញ្ចឹងវាអត់ងាយស្រួលទេបាទបាទអញ្ចឹងអាហ្នឹងគឺជាយោបល់របស់ខ្ញុំហើយគួរតែរកអ្នកពិភាក្សាមានថាអ្នកដែលគាត់ជួយឲ្យយោបល់នៅពីក្រោយយើងហើយឬក៏យើងទៅរៀនឲ្យវា
đăng cái lục lẽ sân anh nâng dương ai từng chấp đáo mày nâng việt thôi ai chiều cam bò dương nâng vi ai nâng consistency nâng không cùng đặt nam mua bàn bàn bằng hai pì thành lập hiệp chỉ bằng cám có đôi chân cài chạy rộng lớn bật về sau chẳng có bài bài và bây giờ chỉ tìm thấy là cảnh việc thiết xa rồi bỏ dương bàn chiên cho một đỏ tị bên chọc hỡi khi ông bàn xôn thay ông nó còn đỏ đại cư giả ca rồi bỏ dưỡng cư giả gần khả máy đại tài tài giả ca dạng chất sản lập nông ca và lật ca bị thi đi là ứng chứa riêng rồi hồn mộc xâm rạp về ní khi ông bàn xúc phép nâng cồm ca nghĩa cồm tiền lụ rõ tàn nà đại cầm phung tài miền vọt tài miền đại tiên ní xôn hóa cuốn nâng xôn cổ rục liệt.